ៀមដោយកូនសិស្សអាត្មាមួយនោះវាឥឡូវនៅសៀមរាបគេរៀនបកែគេចេះនិពន្ធសិភៅអីអស់តោះឈ្មោះគេកិនភិរមនៅកិនភិរមកិននៃងិនងិនភិរមនឹងងិនភិរមកំណើតនៅព្រៃផ្គាំឥឡូវនៅសៀមរាបខ្លាំងណាស់ចេះនិពន្ធចម្រៀងអីចេះនិពន្ធអឺសិភៅឲ្យបកប្រែអីអសរស្អាតមែនទែនអាក្មេងហ្នឹងវាអត់ដែលជឿទេវាឆ្ងល់ថាចុះលបងឯងទិញស្ករគ្រាប់ដាក់ឲ្យមួយថ្ងៃពីរគ្រាប់មួយថ្ងៃពីរគ្រាប់ហ្នឹងដាក់ឲ្យណាគេអាត្មាក៏ថាដាក់ឲ្យកូនចៅអញកូនចៅ2នាក់អាយុប្រហែល5 5ឆ្នាំគេឲ្យមកតាមអាត្មា2នាក់ហើយគេប្រាប់ថាដាក់ស្ករគ្រាប់ឲ្យវាហូបផងលោកម្ចាស់គេហៅយើងលោកម្ចាស់ណាហើយក៏ទិញដាក់ឲ្យ2 2គ្រាប់សាប៉ាអាក្មេងហ្នឹងអាសិស្សសាលាហ្នឹងគេទៅនិយាយដើមអាត្មានៅសាលារៀនគេថាលោកបងលងចន្ទថាកុហកស្អីណាសឹកកុហកស្អីណាសឹកមានក្មេងមើលថែអីអញជឿទេគេនិយាយគ្នាគេនោះអញជឿទេអាត្មាមានដឹងណាអាត្មានៅវត្តនេះនោះតែអាកូនចៅយើងហ្នឹងគេតាមទៅដល់នោះតាមតាមដានអាហ្នឹងទៅដល់នោះមានអីណាយប់ហ្នឹងម៉ោង2ដល់10អាហ្នឹងវាដេកលើកុដដែរប៉ុន្តែវាដេកមុខបន្ទប់អាត្មាណាហើយវាមានអានេះអីគេគេហៅដូចផ្ទោងអញ្ចឹងហ្នឹងហើយមានធ្នឹមអឺធ្នឹមធ្នឹមហ្នឹងអាកូនចៅពីរនាក់ហ្នឹងគេអង្គុយលើធ្នឹមសយ៉ងជើងដាក់អាហ្នឹងម៉ោង2 10អាមួយមិនជឿឲ្យវានិយាយដើមហ្នឹងអឺយកជើងដាក់ឲ្យសើចសើចឲ្យហក់ចុះមកទាញអាហ្នឹងទម្លាក់ពីលើគ្រែទាំងស្រស់ហ្មងមិននិយាយលេងសើចណាអត់មាននិយាយលេងទេទាញទម្លាក់ពីលើគ្រែទាញមិនឲ្យឯងដេកអានោះភីគ្រាន់តែព្រឹកព្រលឹមឡើងអាត្មាម៉ោង6ភ្ញាក់ឡើងឆានបបរគ្រាន់តែបើកទ្វារក្រាអានោះលុតជង្គង់ថ្វាយអង្គមញ័រឯងដូចត្រូវបីទៅពួកឯងអាសួរថាឯងកើតស្អីមិនមកចេះថ្វាយអង្គមថ្វាយអីអីសុំទោសស្អីអានោះគេប្រាប់ថាលោកបងអើយកណាសុំទោសកណាជឿហើយកុំឲ្យលោកបងប្រាប់កូនចៅថាកុំឲ្យមកធ្វើបាបកណាទៀតយប់មិញកណាដេកមិនលក់ទេវាទាញជើងកណាទម្លាក់ពីលើគ្រែហ្មងបានអាត្មានិយាយថាបើឯងមិនជឿឯងនៅឲ្យស្ងៀមកុំដើរនិយាយដើមប្រាប់តែប៉ុណ្្នឹងអានោះជឿបណ្ដោយអញ្ចឹងមិនថាកុំខ្លាំងណាណែពិតប្រកបអញ្ចឹងហើយមនុស្សយើងវាមិនដូចគ្នាអញ្ចឹងហ៎អ្នកខ្លះជួបអ្នកខ្លះមិនជួបដូចអ្នករើសកំណប់បានអញ្ចឹងណាអឺវាទល់លបុនគេល្អនិស័យគេខ្លាំងទៅដល់ជួបបណ្ដោយដូចទ្រព្យសម្បត្តិគេដូចថាដូចទេវតានាំផ្លូវគេហើយដល់ឡាឯងអត់មាន